OK សួស្តីអ្នកគ្នាជាមួយនឹងរឿងឆ្លងភពចូលពិភពលោកថ្មីខ្លះជាគូស្នេហ៍របស់អរិយសង្ហា Chapter ទី20ដែលជាភាពបន្តរបស់យើងនឹងឯងនេះមានចង់និយាយថាចេះមានមានអារម្មណ៍ថាចង់និពន្ធរឿងអីមួយមិនចង់ធ្វើជា manga ដែរអញ្ចឹងណាអាគេមិនហៅ manga គេហៅ comic ទៅព្រោះនេះក៏ជាក្តីសម័យអត់មានដែរមានចង់និពន្ធរឿងមួយតែមាននិពន្ធទៅបានពាក់កណ្ដាលហើយខ្ជិលគូរូបទៀតដល់ត្រូវអង្គុយគូរូបទៀតប្រហែលជាអាចនឹងយូរអត់មានចង់ធ្វើជារឿងមួយចឹងណាអត់មានចង់ធ្វើយូរហើយបើសិនជាអ្នកគ្នាគាំទ្រអាច comment ផងណាតែអ្នកគ្នាអាចគាំទ្រដែរអត់ហើយពេលខ្លះរឿង admin អាចនឹងរឿងតប៉ែទៀតនិយាយទៅនិពន្ធបានច្រើនភាគដែរតែចង់និយាយថាកាំងកំណត់ដឹងថាត្រូវទៅណាទៀតហ្នឹងវានឹងអត់ឃើញនិយាយលក្ខណៈថានិពន្ធរឿងហ្នឹងហើយយើងដាក់បាក់កណៈបែបខ្មែរជាមួយនឹងអឺសម្រាយរឿងខ្លួនឯងទៀតចេញបញ្ចូលតាមហ្នឹងទៀតអូយតំណងចំយ៉ាចឹងកុំឲ្យខាត់ពេលសិនទៅចូលដល់សារៀងបណ្ដង Let's go ដល់សារៀងនៅក្នុងដីហាមឃាត់នៃទីក្រុងមែនកានិកអ្នកសូមព្រៃកម្រិតមាសទីបំផុតអ្នកបានមកដល់ហើយខ្ញុំរងចាំអ្នកយូរខ្លាំងណាស់តើនារីម្នាក់នេះគឺជាប្រពន្ធរបស់អ្នកមែនទេអូនាងនៅក្មេងពេកហើយហើយយើងហោចណាស់3ឆ្នាំក្នុងគុកឬក៏អាចឈានដល់ការប្រហារជីវិតក៏ថាបានដែរលីតូគឺជាពួកបរិសុទ្ធតែនៅក្នុងរឿងអានិមេវាច្រើនគេហៅអ៊ីវហេ if ហ៎ yes if គ្នាយើងអាចនឹងមើលអានិមេច្រើនចឹងអាចនឹងស្គាល់ថាអឺពួក if ហ្នឹងគឺជាពួកដែលមានអាយុវែងហើយសំខាន់ហ្នឹងគឺក្មេងមិនចេះចាស់គឺដើម្បីរក្សាគាត់គឺនាងត្រូវប្រើរយៈពេលដេកហ្នឹងគឺរយៈពេល10ឆ្នាំគឺភ្ញាក់ក្នុងរយៈពេលខ្លីគឺជារៀងរាល់ថ្ងៃហើយខ្ញុំគួរតែរងចាំឲ្យនាងភ្ញាក់ដើម្បីសួរយោបល់ពីនាងប៉ុន្តែខ្ញុំត្រូវរងចាំវារយៈពេលមួយខែទៀតណោះហឹមតោះធ្វើវាទៅជីសារបស់យើងក៏ឆ្លៀតសរសើរប៉ែតនឹងថាគឺជាបរោះប៉ិតដែលលក្ខណៈថាមុនធ្វើអីនេះគឺសួរយោបល់ប្រពន្ធសិនដូចអ្នកខ្លះហើយជីសារបស់យើងក៏នៅតែច្បូកច្បល់តែយើងមិនអាចនៅជាមួយអាប៉ែតហ្នឹងយូរទេក៏ស្រាប់តែពេលនោះគាត់ក៏បានលើសលេងអ្វីមួយយ៉ាងនៅចម្លែកនៅកន្លែងឆ្ងាយមកកន្លែងដើមឈើនោះអាប៉ែអឡាតហ្នឹងក៏បាននិយាយថាអុយក្រៅពីយើងក៏មានសត្វសាហាវនៅក្នុងហ្នឹងដែរវាមិនមែនមានតែយើងតែម្នាក់ពីរនាក់ហ្នឹងទេជីសារបស់យើងគិតក្នុងចិត្តថាអឺតើជាគាត់ឲ្យរបៀបណាបើគាត់ចាក់ចេញពីទីក្រុងទៅហើយហើយគិតថាបើសិនជាខ្ញុំល្អបន្តិចចំពោះគាត់ទេវាមិនមែនជាកុហករបស់ខ្ញុំទេហើយគ្រួសារជាទីស្រឡាញ់របស់ខ្ញុំគឺនៅក្នុងពិភពលោកមួយទៀតខ្ញុំគួរតែត្រឡប់ទៅវិញឲ្យបានឆាប់ហើយគាត់ក៏បានគិតក្នុងចិត្តថាវាគឺជារឿងល្អដែលគាត់បានបញ្ចប់ទំនាក់ទំនងដែលគ្មានផ្លែផ្កាឲ្យបានឆាប់ហើយវិធីហ្នឹងក៏ចាប់ផ្ដើមអីចឹងណាប៉ុន្តែតួប្រុសរបស់យើងក៏នៅតែគិតក្នុងចិត្តទៀតថាហេតុអ្វីបានជាការបង្ហាញពីគាត់ត្រូវបដិសេធវាធ្វើឲ្យបេះដូងរបស់ខ្ញុំហ្នឹងគឺឈឺចាប់ណាស់ចំណែកអារក្សរបស់យើងហ្នឹងគឺគ្មានទៅណាទេគឺនៅតែនឹងឯងអូយគិតភ័យមិញពីជីសានយើងឃើញនិយាយថាចាក់ចេញតែមានទៅណាណានៅខ្លោមមើលគេហ្នឹងឈីសាបានកំណត់ថាគឺជារបស់ខ្ញុំហេតុអ្វីបានជាគាត់ខឹងនឹងខ្ញុំយ៉ាងនេះយកទៅតាមសេចក្តីស្រឡាញ់ Del Mark ឥឡូវនេះគាត់មិនទាន់ស្កប់អារម្មណ៍នោះទេខ្ញុំគ្រាន់តែរារាំងគាត់អំពីការចែករំលែកការបំបើដល់តែប៉ុណ្ណោះហើយចិត្តរបស់គាត់គឺស្មុគស្មាញខ្លាំងណាស់ហើយពិធីរបស់គេក៏បានចាប់ផ្ដើមលោកអេឡាតុនហ្នឹងក៏បានសូត្រវេទមន្តអីចឹងទៅណាប្រភពនៃសេចក្តីប្រាថ្នាដ៏ខ្ពង់ខ្ពស់បំផុតសូមស្ដាប់ការអធិដ្ឋានរបស់អ្នកជឿហើយព្រះនៃសេចក្តីប្រាថ្នាអាតមោទនីឈីសារបស់យើងគ្រាន់ឮថាព្រះសេចក្តីប្រាថ្នានឹងគាត់ភ្ញាក់ផ្អើលមែនទែនឲ្យដូរព្រះចេញដូរព្រះចេញហើយគាត់ក៏បានប្រាប់ថាព្រះនៃសេចក្តីប្រាថ្នាហ្នឹងគឺអាចសម្រេចបំណងរបស់យើងបានណាអឺប៉ុន្តែវេទមន្តរបស់គាត់ហ្នឹងគឺมันមានការឆ្លើយតបពីព្រះទេអូប្រហែលជាតម្លៃនៃការបង់ស្រង់ហ្នឹងគឺมันគ្រប់គ្រាន់ហើយមើលទៅហេហេគាត់នឹងបង្ហាញខ្លួនឡើងខ្ញុំគ្រាន់តែខឹងគាត់ហើយមិនឲ្យគាត់ខ្វល់ពីខ្ញុំប៉ុណ្ណោះជីសារបស់យើងក៏បានឃើញពលឺវេទមន្តហ្នឹងគឺផ្ដោតទៅលើខាងក្រោយដើមឈើមួយនោះនៅចិត្តនោះគាត់ក៏បានសម្រេចចិត្តថាដើរទៅមើលទៅឃើញថាសក់ពណ៌មាសហ្នឹងគឺជាអារក្សរបស់យើងហ្នឹងហើយអអេរូតើអ្នកកំពុងធ្វើអីនៅទីនេះហើយជីសារបស់យើងក៏បានរំភើបខ្លាំងមែនតើដោយសារតែអេរូរបស់យើងហ្នឹងគឺអត់បានចាក់ចេញទៅណាឯងគឺមកតាមគាត់ហ្នឹងឯងវាគេរំភើបសាហាវហ្មងអូយឯអេរូរបស់យើងហ្នឹងគឺឆ្ងល់ថាហេតុអីបានជាគាត់អាចរកខ្ញុំឃើញអញ្ចឹងអាពលឺពណ៌មាសខ្ញុំមិនបានរំពឹងទុកថាការអធិដ្ឋានរបស់អ្នកជឿហ្នឹងគឺនឹងមកតាមខ្ញុំដូច្នេះទេឈីសានៅខាងខ្ញុំមើលទៅខ្ញុំនៅធ្វើឲ្យគាត់ឈឹងនឹងខ្ញុំថែមទៀតនៅពេលដែលគាត់ដឹងថាខ្ញុំតាមគាត់ខ្ញុំមិននៅទីនេះសម្រាប់អ្នកទេខ្ញុំបានទទួលសំណើពីអ្នកជឿប៉ុណ្ណោះតើអ្នករំពឹងថាខ្ញុំ ជឿថាគ្មានអីឈីសារបស់យើងក៏បាននិយាយទៅអារក្សយើងថាអ្នកបានធ្វើតាមខ្ញុំយ៉ាងច្បាស់អារក្សយើងគ្រាន់តែឃើញឈីសានេះញ៉ាំដាក់បាត់ខឹងភ្លាមគាត់មានអារម្មណ៍ថា Oh my God ឡើងលក្ខណៈថាភ្ញាក់ផ្អើលនិយាយតែមិនដែលឃើញឈីសានយើងសប្បាយចិត្តចឹងណាឯបេះដូងគាត់លឺបុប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 ហើយនិយាយថាអូយនេះជាលើកទី1ដែលខ្ញុំបានឃើញគាត់ញញឹមគាត់អាចសម្លាប់ខ្ញុំបានគ្រាន់តែស្នាមញញឹមមួយ You are my anything ឆារ៉ានីបូតាយីយ៉ាងហូយេ like ដូចរឿងការ៉េចឹងណាគីមីអ៊ីតូហ្មងយ៉ាងមែនឡើងរំភើបចឹងតែយើងគេចាត់សំណងអរគុណអ្នកគ្នាក្នុងការទស្សនារហូតដល់ចប់ហើយយើងនឹងមកជួបគ្នាជាមួយនៅវីដេអូក្រោយពីខ្ញុំសញ្ញាគ្នាbye bye.